បាទ ជម្រាបសួរពុកម៉ែបងប្អូន នេះគឺជាថ្នាំខ្មែរយើង ដែលយើងបានត្រាំខ្លួនឯងណាបងប្អូន។ បាទ ហ្នឹងហើយ ដែលបងគាត់ឲ្យខ្ញុំត្រាំ ឲ្យខ្ញុំធ្វើឲ្យ ដែលគាត់លមាស់ស្បែក លមាស់អីកាត់អកកាត់អីណា ឥឡូវខ្ញុំធ្វើឲ្យ ខ្ញុំច្រកជាដបអញ្ចឹង វាមានដបក្បាលបាញ់ កាលមុនវាមានអាដបកប៉ុក តែពិបាកទិញដបបាញ់ ឥឡូវវាមានអស់ហើយ។ អញ្ចឹងសូមបងប្អូនដែលគាត់ការការៈលមាស់ស្បែករបស់អីហ្នឹង យើងអាចយកទៅព្យាបាលបាន ប៉ុន្តែថ្នាំនេះវាឈឺបន្តិចហើយ ដល់ទ្រាំ បើសិនជាបងប្អូនមិនទ្រាំ មិនព្យាបាលទេ គឺមិនជាទេ។ បើចង់រស់ថ្នាំតិចតិច មិនបាច់ទេ អត់មានទេ។ បាទ គឺខ្ញុំអត់មានទេ គឺខ្ញុំមានតែថ្នាំប្រភេទនេះឯង។ បាទ ពោះថ្នាំនេះវាឈឺបន្តិចឯងបងប្អូន តែវាបឺតមេរោគចេញមកក្រៅ តែចេញមកអស់ជាបងប្អូន គឺអត់វិលវិញទេ ហូបសាច់គោសាច់មាន់បានវិញ។ តែបើសិនជាយើងអត់ព្យាបាលទេ បើយើងលាបតែថ្នាំតិចតិចឲ្យក្រាបក្រាបក្រាប តែថ្ងៃក្រោយឡើងវិញដែរ ក្រាបក្រាបក្រាប ថ្ងៃក្រោយឡើងវិញដែរ តែអានេះអត់ទេណា តែជាគឺជាដាច់បងប្អូនណា។ បាទ ហើយត្រូវច្រើនមុខ ស្រែងតអកលមាស់មុនខ្នងមុនអីហ្នឹង មុខខំស្មោចខំដាក់ទៅ គឺដឹងតែបឺតពឹសចេញមកក្រៅបងប្អូន។ អានេះអាឈុតតូចបងប្អូន អានេះឈុតធំ។ បាទ អានេះឈុតធំ ហើយអានេះឈុតតូចបងប្អូន។ បាទ អញ្ចឹងបើបងប្អូនចង់បាន កុំភ្លេចជួយអឺ share បាទឲ្យខ្ញុំអ្នកមួយផង ហើយនឹងឆាតចូលក្នុង page ខ្ញុំផងណាបងប្អូនណា។ បាទ អរគុណច្រើន។